ក្រុមហ៊ុនអាមេរិកបានចាប់ផ្តើមប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមTikTokរបស់ចិនដែលបច្ចុប្បន្នមានប្រជាជនអាមេរិកប្រមាណជាជាង150លាននាក់កំពុងប្រើប្រាស់សភារបស់សហរដ្ឋអាមេរិកបានជំរុញឲ្យមានការត្រួតពិនិត្យនិងមានការចាត់វិធានការទៅលើបណ្ដាញទំនាក់ទំនងសង្គមTikTokនៅក្នុងសហរដ្ឋអាមេរិក ប្រធានសភាអាមេរិកលោក Kevin McCarthy បាននិយាយកាលពីថ្ងៃអាទិត្យថាសភានឹងចាត់វិធានការតាមច្បាប់ដើម្បីដោះស្រាយក្តីបារម្ភសន្តិសុខជាតិពាក់ព័ន្ធនឹងបណ្ដាញសង្គមកំសាន្តTikTok ដោយអះអាងថារដ្ឋាភិបាលចិនបានលួចយកទិន្នន័យរបស់អ្នកប្រើប្រាស់ពី App Video នេះនៅសហរដ្ឋអាមេរិកចំនួនអ្នកអំពាវនាវឲ្យហាមប្រាមការប្រើប្រាស់បណ្ដាញសង្គមTikTok គ្រប់គ្រងដោយក្រុមហ៊ុន Biden ដែលមានមូលដ្ឋាននៅក្នុងប្រទេសចិនឬអនុម័តច្បាប់ទ្វេភាគីដើម្បីផ្ដល់សិទ្ធិអំណាចផ្លូវច្បាប់ ឲ្យទៅរដ្ឋបាលលោករដ្ឋាភិបាលជូបៃដិនដើម្បីស្វែងរកការហាមប្រាមឧបករណ៍នានាគ្រប់គ្រងដោយរដ្ឋបាលសហរដ្ឋអាមេរិកថ្មីៗនេះត្រូវបានហាមប្រាមមិនឲ្យដំឡើង App នោះទេលោកមឺកាធីបាននិយាយនៅលើបណ្ដាញសង្គមTwitterថាសភានឹងចាត់វិធានការតាមផ្លូវច្បាប់ដើម្បីការពារប្រជាជនអាមេរិកពីមនោគមបច្ចេកវិទ្យារបស់បកកុម្មុយនីស្តចិន